នៅក្នុងសម្បុកមួយក្បែរបឹងមេទាមួយក្បាលបានញាស់កូនទាច្រើនក្បាលប៉ុន្តែក្នុងចំណោមនោះ មានស៊ុតមួយធំជាងគេ ហើយក៏ញាស់ចេញមកជាកូនទាមួយក្បាល ដែលមានរូបរាងប្លែកខុសពីបងប្អូនរបស់វា កូនទាដ៏ប្លែកនោះមានរោមពណ៌ប្រផេះខ្មៅហើយមើលទៅមិនស្អាតសោះកូនទាដទៃទៀតមិនព្រមលេងជាមួយវាទេ ហើយថែមទាំងបណ្ដេញវាចេញពីមេរបស់វាទៀតផង ដោយសារតែមានអារម្មណ៍ឯកោនិងគ្មានអ្នកណាចង់លេងជាមួយ កូនទាអាក្រក់ក៏សម្រេចចិត្តចាក់ចេញពីសម្បុករស់នៅតែម្នាក់ឯងដោយគ្មានមិត្តភក្តិ កូនទាអាក្រក់ក៏បានធំពេញវ័យរោមរបស់វាក៏ចាប់ផ្ដើមប្រែជាពណ៌សភ្លឺថ្លា ចំណែកឯករបស់វាក៏វៃស្រឡូនយ៉ាងស្រស់ស្អាត ទាអាក្រក់ឃើញខ្លួនឯងនៅក្នុងទឹកគិតថាខ្លួនក៏ជាសត្វក្ងានដ៏ស្រស់ស្អាតមួយក្បាលដូចគ្នា នៅទីបំផុត វាបានរកឃើញគ្រួសារពិតរបស់វា ហើយរស់នៅយ៉ាងមានក្តីសុខរឿងនេះបង្រៀនយើងថា សម្រក់ពិតមិនមែនស្ថិតនៅលើរូបរាងខាងក្រៅនោះទេ តែវាស្ថិតនៅលើចិត្តគំនិត និងអត្តសញ្ញាណពិតប្រាកដរបស់យើង។